បាទជំរាបសួរបងប្អូនអ្នកតាមដានទាំងអស់គ្នារបៀបនៃការមើល Facebook អាចចូលមើលដូចខ្ញុំបាទបង្ហាញជូននេះទីមួយគឺយើងមានទូរស័ព្ទទីមួយយើងចុចទៅលើផ្ទាំង Facebook បាទអញ្ចឹងនៅក្នុងនេះយើងចុចមកវាចេញបែបនេះរូបភាពបែបនេះអញ្ចឹងនៅលើផ្ទាំងមួយហៅ Home ឬក៏ទំព័រដើមនេះយើងអាចមើលព័ត៌មានផ្សេងបានតែ friend យើងគាត់បង្ហោះមិត្តភ័ក្តិយើងគាត់បង្ហោះអីចឹងណាចឹងយើងអាច scroll មើលទៅលើចុះក្រោមបានពេលយើងចង់មើលដល់ឥឡូវយើងចង់មើលរូបនេះយើងចុចលើរូបនឹងចឹងមកបាទចឹងមើលរូបដែលយើងមើលយើងត្រឡប់ទៅក្រោយវិញបាទយើងមើលបន្តទៀតបាទមើលបន្តទៀតចឹងទៅយើងចង់បិទសលេងទៅវិញទៅបិទសលេងហ្នឹងបាទចឹងបាទតោះមកយើងចូលដល់ទី2នេះរូបវីដេអូនេះគឺយើងមានន័យថាយើងអាចមើលព័ត៌មានថ្មីដែលគេទើបតែបង្ហោះអីចឹងណាព័ត៌មានផ្សេងឡាក់ចឹងអាចមើលបានដូចគ្នាណាឬរឿងអីក៏ដោយបន្តមកទៀតយើងអាចមើលបន្តទៀតនេះផ្ទាំងបន្តទៀតនេះគឺហៅថា marketplace គឺមានន័យថាកន្លែងគេផ្សាយពាណិជ្ជកម្មលក់អីវ៉ាន់លក់អីចឹងយើងចង់មើលផលិតផលអីក៏បានដែរបាទនេះមានទាំងអស់តបន្ទាប់នេះគេហៅថា page កន្លែងនេះរូបទង់ជាតិនឹងមានន័យថា page បើយើងបានបង្កើត page យើងមាននេះយើងបង្កើតណាយើងអត់មានបង្កើតវាអត់មានទេណាតែរូបកណ្ដឹងនេះមានន័យថាពេលមិត្តភ័ក្តិយើងគាត់បង្ហោះគឺយើងដឹងដែរដោយសារយើងបាន like page គេអញ្ចឹងណាឬក៏គេ add friend មកយើងដឹងណាគេ add friend អញ្ចឹងណាគេ request យើងសុំយើង invite យើងសុំ sub page គេអញ្ចឹងណាទទួល page គេអញ្ចឹងទៅអញ្ចឹងវីដេអូនេះសម្រាប់តែអ្នកដែលអត់ទាន់ចេះប្រើ Facebook ទេបើអ្នកចេះប្រើហើយក៏សូមអធិស្ឋានដែរបើសិនជាការបង្ហាញរបស់ខ្ញុំទៅវាខ្វះចន្លោះនេះខ្ញុំគាត់បង្ហាញជាត្រួសសម្រាប់អ្នកដែលអត់ទាន់ចេះប្រើ Facebook បាទទើបតែប្រើ Facebook ដំបូងបាទអរគុណសម្រាប់ការតាមដានបាទសូមអរគុណច្រើនហើយជូនពរសំណាងល្អដល់អ្នកទាំងអស់គ្នាបាទ